បាននេះគឺជាការ highlight ទាំងស្រុងនៃការប្រកួត The Classic រវាងភ្នំពេញក្រោនមកជាមួយនឹងបឹងកេតដែលយើងឃើញថាការប្រកួតធ្វើឡើងនៅកីឡដ្ឋាន Smart OSN វេលាម៉ោង 6:00 នាទីល្ងាចបាទយើងឃើញថានេះហើយបាទការកាត់បាល់របស់លឹមពិសុទ្ធក៏ដូចជាណេអេតូមកចូលក្នុងបាទ Gayoso បាទគាត់ព្យាយាមណាស់ដែរប៉ុន្តែមិនដល់បាល់ទេបាទកន្លែងនេះបាទ Gayoso ឱកាសជាច្រើនលើកច្រើនសារក្នុងការប្រកួតនេះប៉ុន្តែមិនមានសំណាងបាទ Yudai Ogawa បាទក៏បញ្ជូនត្រង់នេះឲ្យណេអេតូបាទផ្ទះមួយជើងស្ដាំក៏រំលងរបស់ទីបាទការសម្រុកគ្នាចុះឡើងនៅវគ្គទី1កន្លែងនេះហើយវ៉ាន់តេលម៉ៃក៏កាត់បាល់ចូលមកខាងក្នុងបាទម៉ាត់ណូរុនមកគាត់ថែមប៉ុន្តែបាទបាល់នេះក៏ចេញទៅខាងក្រៅការកាត់បាល់ខ្លាំងខ្លាំងមកពីវ៉ាន់តេលម៉ៃឱកាសជាបន្តរបស់ភ្នំពេញក្រោនបាទកន្លែងនេះគឺអូហ្វូហ្វូបាទដាក់លបឿនទៅក៏ផុតឈឿងវិស្ណុក៏កាត់បាល់ចូលមកខាងក្នុងហ្គាយូសូបាទម្នាក់ឯងគាត់ប៉ុន្តែការតែតមួយក្បាលនេះក៏មិនចំកោដៅបាទជាលើកទី2សម្រាប់ហ្គាយូសូបាទថ្ងៃនេះ Gayoso បាទมันមានឱកាសនៃការរកគ្រាប់បាល់ទេបាទទៅបន្តពី Yudai Ogawa បាទកន្លែងនេះហើយបាទកឹបស្ដាំហើយក៏ទាត់ឆ្វេងរំលងរបស់ទីបាទកឹបស្ដាំទាត់ឆ្វេងរបស់ Yudai បាទកោតះផ្លាត្រង់នេះបាទប៉ុន្តែបើជារំលងរបស់ទីបាទมันមានគ្រាប់បាល់នោះទេការលើកពីសុតបារាំងមកមួយក្បាលរបស់ Kunni Moto ក៏ជួយបានបាទពី Yu Swanara ចេញទៅខាងក្រៅវិញនឹងភ្លឹកចូលសំណាញ់ទីតែម្ដងនៅក្នុងការប្រកួតនេះបាទលោកជីសាមឌីក៏ផ្លុំកញ្ចែបញ្ចប់ការប្រកួតជាបន្តអសន្នក្នុងវគ្គទី1ដល់លទ្ធផល 0-0 បាទការប្រកួតវគ្គទី2ចាប់ផ្ដើមនេះក៏ឱកាសរកគ្រាប់បាល់ដំបូងរបស់លឹមពីសុតបាទមួយជើងស្ដាំនេះគឺគ្មានសល់ទេរបស់លឹមពីសុតបាទស្អាតមែនទែនពីការបញ្ជូនរបស់ណេអេតូហើយក៏ព្យាយាមណាស់ដែរពីខ្សែការពារបាតាឈីបាណានៅក្នុងការស្លាយកាត់បាល់ប៉ុន្តែបាទនេះក៏បាទរីហ្វ្លិចនឹងជើងតាឈីបាណាបាទក៏បញ្ចូលទីតែម្ដងបាទលទ្ធផល 1-0 ភ្នំពេញក្រោននាំមុខបង្កេតនៅក្នុងការសុទ្ធបញ្ចូលទីរបស់លឹមពីសុតបាទកន្លែងនេះក៏មានឱកាសផងដែររបស់បង្កេតការទាត់ពីចម្ងាយរបស់ណុបដេវីតបាទស្រួចស្លែមប៉ុន្តែរំលងរបស់ទីបាទការសុទ្ធកោងបាទស្អាតមែនទែនហើយក៏ឱកាសជាបន្តបាទកន្លែងនេះបាទលឹមពីសុតបាទឆាបាល់បានក៏បញ្ជូនមកស្លាប់ខាងឆ្វេងឲ្យសុតបារាំងហើយបារាំងក៏លើកបាល់ចូលមកខាងក្នុងមួយក្បាលនេះបាទគឺគ្មានសល់ទេរបស់ណេអេតូរកគ្រាប់បាល់ទី2ឲ្យភ្នំពេញក្រោននាំមុខបង្កេត 2-0 បាទសង់តង់គ្នាមែនទែននៅក្នុងការកាត់បាល់លើកបានយ៉ាងល្អពីសុតបារាំងហើយក៏ចំហនៃការលោតមកតែតរបស់ណេអេតូបាទថាចន្ទធីមិនអាចជួយសង្គ្រោះបាល់នេះបានទេបាទអ្នកគ្រប់គ្រងរបស់ភ្នំពេញក្រោនគឺសបាយរីករាយមែនទែនឱកាសរបស់ Gayoso ទី4ត្រង់នេះបាទមួយជើងស្ដាំទៅក៏បុកនឹងបង្គោលទីចេញទៅខាងក្រៅ Gayoso ថ្ងៃនេះក៏មិនមានឱកាសនៃការរកគ្រាប់បាល់ទេបាទឱកាសជាច្រើនលើកច្រើនសារហើយក៏ទៅវិញពីបឹងកេតកន្លែងនេះហើយរកគ្រាប់បាល់តាមពីក្រោយដោយ Yoshihama បាទគាត់ទាត់បច្ចេកទេសពិតចូលមុំទូចបាទមួយជើងឆ្វេងនេះបាទតាមពីក្រោយ1-2សវ័យសំណាងมันអាចជួយសង្គ្រោះបាននេះបានទេបាទលទ្ធផលគឺតាមពីក្រោយ1-2ហើយយើងឃើញថាអ្នកគ្រប់គ្រងរបស់បង្កេតក៏សប្បាយរីករាយផងដែរបាទឱកាសចុងម៉ោងនេះវឌ្ឍនាការលើកមកមួយក្បាលរបស់ណប់ដេវីតប៉ុន្តែមិនចំកោដៅបាទសោកស្ដាយមែនទែនឱកាសរបស់បង្កេតនៅចុងម៉ោងនៃម៉ោងបន្ថែមបាទហើយយើងឃើញថាលទ្ធផលក៏បញ្ចប់ដោយភ្នំពេញក្រោនយកឈ្នះបង្កេត 2-1